នេះបងប្អូនអរគ្នាចារវាងអឺ ដងសន្ទួចអត់មានអស់លុយ1រៀលអានេះ30 40រៀលមួយណាបានត្រីច្រើនជាងតោះទៅតាមដានទាំងអស់គ្នាឥឡូវនេះខែទឹកឡើងបងប្អូនអរគ្នាចាឥឡូវយើងទៅស្ទួចត្រីទាំងអស់គ្នាចង់ដឹងថាអ្នកណាបានត្រីច្រើនជាងគេតោះ ចាបងប្អូនអរគ្នាមុននឹងយើងទៅស្ទួយត្រីឥឡូវហ្នឹងយើងមកលាបជាមួយនឹង sunscreen សិនដោយសារតែថ្ងៃក្តៅពេកបងប្អូនតែខំនឹងជាប់មុខឥឡូវហើយ sunscreen ដែលខ្ញុំប្រើជាប្រចាំថ្ងៃហ្នឹងគឺ sunscreen brand ចៃអ៊ីវ៉ាបងប្អូនគឺល្អប្រើសាហាវហ្មងនិយាយមែនតែបានប្រើហើយគឺថាជាប់ចិត្តហ្មងបងប្អូនមិនថាបងប្អូនទៅណាទៅណីចេញទៅក្រៅឬមួយក៏នៅផ្ទះអីទេនិយាយទៅគឺលាបការពារប្រសើរជាងជាបានបងប្អូនចាហើយសម្រាប់ sunscreen ចៃអ៊ីវ៉ានេះមិនត្រឹមតែជួយការពារកម្ដៅថ្ងៃទេបងប្អូនអរគ្នាវាមានជាតិ primer លាបជារបាំងការពារស្បែកមុខរបស់យើងកុំឲ្យខូចដោយសារគ្រឿង make up អីហ្នឹងបងប្អូនអរគ្នាហើយ make up របស់យើងជាប់បានយូរទៀតអត់ងាយខូចមុខទេហើយលាបបានទាំងប្រុសទាំងស្រីបងប្អូនអរគ្នាសំបីតែស្ត្រីមានផ្ទៃពោះក្មេងអាយុ3ឆ្នាំឡើងក៏លាបបានដែរនិយាយមែនអត់ខូចមុខទេបងប្អូនលាបទៅគឺធ្វើមុខរបស់យើងគីឡូចាញ់ចាំងភ្លឺថ្លាមករលោងតែម្ដងបងប្អូនអាចមើលស្បែកមុខខ្ញុំបានអត់មានមុនមកគ្រាប់ទេបងប្អូនអរគ្នាចាលាបទៅគឺចូលស្បែកមុខផ្លុកផ្លុកហ្មងអត់មានគ្រាប់បតេបតៈធ្វើឲ្យស្អិតស្បែកមុខឬមួយក៏សព្រីសព្រុសមុខយើងទេបងប្អូនចាអាចមើលបាននិយាយរួមទៅគឺល្អប្រើសាហាវហ្មងបងប្អូនអរគ្នាចាខ្ញុំប្រើរយៈពេល1ឆ្នាំជាងហើយគឺថាដកចិត្តអត់រួចពី brand ចៃអ៊ីវ៉ាហ្នឹងទេបងប្អូនចាខ្ញុំលាបរហូតលាបរាល់ថ្ងៃហ្មងបងប្អូនចាអញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាដែលកំពុងតែស្វែងរកលេខការពារកម្ដៅថ្ងៃដែលលាបទៅចូលស្បែកមុខល្អហើយតម្លៃសមរម្យបងប្អូនអាចតាក់ទងមកខ្ញុំក៏បានតាក់ទងទៅ page ចៃអ៊ីវ៉ាផ្ទាល់ក៏បានដែរបងប្អូនអរគ្នាចាឥឡូវចូលមកដល់ vlog របស់យើងវិញម្ដងបងប្អូនខ្ញុំស្ទួចនេះស្ទួចនុយអីគេនុយកឌីអញ្ចឹងឯងប្តីខ្ញុំអ្នកលាយបងប្អូនអរគ្នាចាអូនិយាយពីថាដាក់វត្តដាក់វត្តតែម្ដងបងប្អូនខែទឹកឡើងអញ្ចឹងគឺត្រីច្រើនសាហាវបងប្អូនជាពិសេសត្រីក្រាញ់នឹងហ្មងហើយនៅក្នុងវីដេអូនេះឃើញទួយណានៅក្រៅគឺប៉ិនប៉ិន3ធ្នាប់ប៉ិនប៉ិន2ធ្នាប់ខ្ញុំតែម្ដងបងប្អូនចាអូយអ្នកទាំងអស់គ្នានិយាយពីថាសបាយវត្តសាហាវហ្មងណាមានតាំងពីអាកូនក្រាញ់មានទាំងមេក្រាញ់និយាយទៅអើយសិតតែត្រីបងប្អូនហើយអត់ដឹងមិនទេត្រីហ្នឹងមកស៊ីតែសន្ទួចខ្ញុំសន្ទួចប្តីខ្ញុំគឺអត់ហ៊ានស៊ីហ្មងបងប្អូនអរគ្នាដោយសារតែសន្ទួចប្តីខ្ញុំហ្នឹងថ្លៃពេកអញ្ចឹងមិនថាសន្ទួចថ្លៃក៏មិនប្រកាសថាត្រីស៊ីណាណាបងប្អូនអរគ្នាសន្ទួចនេះម៉ែខ្ញុំធ្វើឲ្យអត់មានអស់លុយ100ទេខ្ញុំស្ទួចបានម្នាក់ឯងឡើងចង់10ត្រីបងប្អូនអរគ្នាសិតតែត្រីក្រាញ់ហើយអាត្រីអីគេមួយទៀតអត់ស្គាល់ទេបងប្អូនភ្លេចថតឲ្យបងប្អូនមើលនិយាយទៅសិតតែត្រីក្រាញ់គឺច្រើនជាងគេហ្មងនេះបងប្អូនខ្ញុំស្ទួចបានណាគឺបានប៉ុណ្ណឹងឯងបងប្អូនចាអញ្ចឹងសម្រាប់វីដេអូរបស់ខ្ញុំថ្ងៃនេះមានតែប៉ុណ្ណឹងទេបងប្អូនអរគ្នាbye bye អរគុណច្រើន។